ពើជាមិនគួរឲ្យជឿសោះថាបងប្រុសម្នាក់នេះបាទគឺថាស្ពឹកជើងឈឺចង្កេះឈឺកំភួនជើងជាយូរយារណាស់មកហើយបាទចំណែកឯអ៊ំស្រីម្នាក់នេះទៀតបាទគាត់មានជំងឺបាទលើសជាតិស្ករ250ឥឡូវនេះគាត់ក៏បានជាបាទបានធូរស្រាលពីការលើសជាតិស្ករ250មកនៅត្រឹម100ផងដែរបាទហើយចំណែកបងស្រីម្នាក់នេះទៀតគាត់មានជំងឺជាច្រើនមុខបាទដូចជាក្រពះពោះវៀនបាទលើឈាមរលាកតម្រងនោមនៅទីបំផុតពួកគាត់ទាំង3នាក់បានប្រើប្រាស់ឱសថយិនសិនអមតៈធ្វើឲ្យជំងឺរបស់គាត់បានជាសះស្បើយពិតពិតបាទសូមប្រិយមិត្តយើងបានឃើញវីដេអូនេះហើយជួយ share ទាំងអស់គ្នាហើយសូមបារោគបាទរោគជៀវក៏ដូចជាទីនឹងបាទតាមបណ្ដាសាខានានានៅទូទាំងប្រទេសផងដែរចង់ដឹងព័ត៌មានពិតលម្អិតយ៉ាងណានោះសូមទស្សនាវីដេអូឃ្លីបដូចតទៅនេះបាទបងតាំងពីសិតយើងសិនមកមិនដែរបងបាទអានេះការពីដើមមកខ្ញុំអស់នេះស្ពឹកជើងស្ពឹកអីទៅនិយាយឈឺចង្កេះឈឺកំភួនជើងទៅខ្ញុំចង់ដឹងទៅខ្ញុំសាកថ្នាំនឹងបានមកប្រអប់ដល់ពេលបានមកប្រអប់នឹងទៅវាផឹកខោបាន4ថ្ងៃវាធូរធូរច្រើនហ្នឹងហើយធូរច្រើនអញ្ចឹងទៅបានខ្ញុំសាកចុះមុនថាជើងស្ពឹកជើងនឹងស្ពឹកជើងស្ពឹកនេះទាំងអស់ហើយវាធូរបងតើធូរធូរចង្កេះក៏លែងឈឺអូលែងតែ4ដងនឹងសិនទៀតបាទ4ដងលែងនេះហ្មងលែងជាតិស្ករបងតែជាតិស្ករខ្ញុំថាអស់មកហ្នឹងទៅជួសផ្សារទៀតអូពីមុនប្រហែលពីមុន500ទៅឥឡូវអត់ទាន់ដឹងទេអត់ទាន់ដឹងទេបាទបងកំប៉ុងបងទំលើបសាកហ្នឹងសាកបាន4ថ្ងៃហ្នឹងអូសាកបាន4ថ្ងៃដឹងគាត់បាទដឹងបងដឹងធូរច្រើនបងនេះឈឺនេះពីមុនមកកណាត់នេះឥឡូវមកដល់ចុងនេះហើយលែងនេះអស់ហើយអូបាទហ្នឹងហើយទៅបងមានអ្វីចាប់ពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូននេះបើឡើងជាតិស្ករដូចខ្ញុំនេះឈឺចង្កេះឈឺអីហ្នឹងត្រូវទាំងអស់នេះឆ្នាំយិនសិនអបតៈបាទហ្នឹងខ្ញុំយកបាទខ្ញុំតាំងពីសិតយិនសិនអបតៈមកមិនដែរអ៊ំវិធូច្រើនធូរហើយពីមុនអ៊ំឡើងជាតិស្ករដល់ប៉ុន្មានដែរឡើងដល់250អូ250ឡើងវានៅសល់ត្រឹមខ្ញុំចាប់ផឹកឡើងមកវាចុះដល់ត្រឹមមើលការខែ10ហ្នឹងខ្ញុំផឹកបានមួយខែកន្លះហ្នឹងព្រោះអីខ្ញុំមកនេះវាបានមួយខែបានកន្លះខែហ្នឹងហើយក៏ដល់ខ្ញុំចាប់ផឹកក៏ទៅវាមិនបាន3ខែ